ដល់យើងទៅរៀនជាមួយនឹងបងជូទាំងអស់គ្នាអក្សរងោអក្សរងោបាទអក្សរងោងាវកូនចេះញ៉ាំងាវអត់អក្សរនេះគឺជាអក្សรงោតោះកូនចេះសេអក្សรงោហើយនៅសួស្តីកូនទាំងអស់គ្នាតោះអញ្ចឹងថ្ងៃនេះកូនមកជួបជាមួយនឹងបងជ្រូកទៀតហើយគឺបងជ្រូកនឹងនាំកូនរៀនសរសេរអក្សรงោទៅតាមចលនាទាំងអស់គ្នាតោះកូនមើលអក្សรงោទាំងអស់គឺមាន6ចលនាអញ្ចឹងចលនាទី1គឺយើងគួចពីក្រៅចូលមកក្នុងចលនាទី2ទាញពីលើចុះក្រោមចលនាទី3គឺយើងបញ្ចុចចលនាទី4ទាញពីក្រោមឡើងលើចលនាទី5កូនត្រូវគួចហើយចុងក្រោយចលនាទី6តោះអញ្ចឹងកុំឲ្យខាត់ពេលមករៀនជាមួយនឹងបងជូនអរគ្នាដោយសរសេរអក្សรงោតាមចលនាទាំង6ចលនាទី1គួចពីក្រៅចូលក្នុងចលនាទី2ហើយបន្តមកទៀតចលនាទី3ចលនាទី4ទាញពីក្រោមឡើងលើចលនាទី5គឺយើងគួចហើយចលនាចុងក្រោយគឺចលនាទី6អញ្ចឹងកូនរៀនសរសេរទៅតាមចលនាបានត្រឹមត្រូវទាំងអស់គ្នាតោះមកសរសេរអក្សรงោហើយយើងផាត់ពួរជាមួយនឹងបងជូកទាំងអស់គ្នាដល់យើងចាប់ផ្ដើមពីចលនាទី1ចលនាទី2ហើយបន្ទាប់មកទៀតគឺចលនាទី3ទៅពីចលនាទី3ទៅគឺយើងចូលដល់ចលនាទី4ទាញពីក្រោមមកលើចឹងកូនសរសេរបានស្អាតទាំងអស់គ្នាចលនាទី4ហើយគឺចលនាទី5ចលនាទី5យើងគួចទៅមកទៀតគឺចលនាចុងក្រោយគឺចលនាទី6រួចរាល់ហើយអក្សรงោរបស់យើងតោះអញ្ចឹងកូនបន្ទាប់ពីសរសេរអក្សรงោហើយយើងផាត់ពួរទាំងអស់គ្នាអញ្ចឹងថ្ងៃនេះមកជ្រូកផាត់ពួរខៀវចឹងកូនប្រើកលឺទៀនដើម្បីផាត់ពួរទាំងអស់គ្នាតោះបន្តមកទៀតកូននៅផ្ទះមានកលួអត់ចាំមកជួងនេះផាត់ពួរដោយយើងចាប់ដើមពីចលនាទី1ដដែលចលនាទី2ហើយយើងចូលដល់ចលនាទី3ចេញពីចលនាទី3ហើយគឺយើងចូលដល់ចលនាទី4បន្ទាប់ពីចលនាទី4ចលនាទីប៉ុន្មានទៀតកូន4ឬប៉ុន្មានបាទគឺយើងចូលដល់ចលនាទី5ចលនាទី5គឺយើងគួចបន្ទាប់ពីចលនាទី5ហើយចលនាចុងក្រោយ5ហើយប៉ុន្មានបាទគឺទី6ចលនាចុងក្រោយគឺលេខ6អញ្ចឹងអក្សรงោយើងគឺមាន6ចលនាជាកូនផាត់ពួរបានស្អាតទាំងអស់គ្នាឥឡូវនេះអក្សรงោយើងគឺរួចរាល់តោះបន្តមកទៀតកូនគឺនៅផ្ទះត្រូវមានដីឥដ្ឋអញ្ចឹងត្រូវមានដីឥដ្ឋដើម្បីបង្កើតទៅជាអក្សรงោនៅផ្ទះមានដីឥដ្ឋអត់បើនៅផ្ទះមានដីឥដ្ឋរៀនបង្កើតអក្សรงោជាមួយនឹងបងជូកទាំងអស់គ្នាកូនត្រូវលុញដីឥដ្ឋឲ្យមូលរួចធ្វើតាមចលនានីមួយដោយដែលបងជូកបានរៀបរាប់មកអញ្ចឹងបន្ទាប់ពីយើងលុញហើយយើងបង្កើតជាអក្សรงោទៅតាមចលនាអញ្ចឹងអក្សรงោយើងគឺរួចរាល់អស់ហើយអញ្ចឹងចាំជួបជាមួយនឹងបងជ្រូកបន្តទៀតនៅវីដេអូក្រោយអក្សรงោរួចគឺអក្សរអីគេកូនបាទគឺអក្សរច